Hello everyone, welcome back to my 3-minute grammar video. Okay, just welcome to my makan video bong dien grammar របស់ខ្ញុំគ្នាយើងដែលមានរយៈពេលត្រឹមតែ3នាទីឬក៏តិចជាង3នាទី. Okay? Good. ចុះថ្ងៃនេះយើងនឹងនិយាយគ្នាអំពី word order in questions, right? ចឹងលំដាប់លំដោយនៃពាក្យនៅក្នុងទម្រង់សំសំនួរ។ប៉ុន្តែមុននឹងចូលដល់លំដាប់លំដោយនៃពាក្យខ្ញុំសង់ចង់បញ្ជាក់បន្តិចគ្នាយើងសំនួរនៅក្នុងភាសាអង់គ្លេសយើងចែកចេញជា2ប្រភេទ, right? ទី1គឺ yes no question.ទី2គឺ WA question right yes no question គឺសំណួរដែរត្រូវការឬក៏ទាមទារចម្លើយ yes ឬក៏ no WA question ក៏យើងហៅម្យ៉ាងទៀតថា information question ឬសំណួរសួររព័ត៌មានឧទាហរណ៍ថាតើអ្នករស់នៅឯណាអញ្ចឹងរស់នៅភ្នំពេញយើងសួររព័ត៌មាន right តើអ្នកមកទីនេះដើម្បីអ្វីអញ្ចឹងយើងសួររព័ត៌មាន okay រហេតុផល good everyone អញ្ចឹងទម្រង់របស់ yes no question កន្លែងនេះនៅក្នុងវេទនេះយើងនិយាយអំពី present simple okayចុះ present simple យើងគឺយើងផ្ដើមដោយ do does subject verb infinitive object and question mark អញ្ចឹងគ្រាយើងបានរៀនពីមេរៀនមុនហើយថា do ប្រើជាមួយ subject A does ប្រើជាមួយនឹង subject A អូខេបើសិនជាគ្រាយើងមិនទាន់ដឹងទេគឺយើងអាចទៅមើលវីដេអូមុនរបស់ខ្ញុំ all right ដើម្បីឲ្យកាន់តែច្បាស់អូខេអញ្ចឹងឧទាហរណ៍ do you live in Phnom Penh yes I do no I don't does he teach English yes he does no he doesn't អូខេយើងងាកមកមើលលំដាប់លំដោយនៃពាក្យនៅក្នុង WA question វិញម្ដងអញ្ចឹង WA question យើងបានដាក់ដោយ WA question words បន្ទាប់មកគឺ do ឬក៏ does បន្ទាប់មកគឺ subject verb infinitive object question mark ដូចគ្នាអញ្ចឹងភាពខុសគ្នាគឺមានតែ WA question word នៅខាងមុខតែប៉ុណ្ណោះ all right everyone good ចុះឧទាហរណ៍ where do you live who do you live with right why does he study englishតើគាត់រៀនភាសាអង់គ្លេសដើម្បីអ្វី? Okay. ចឹងតាក់ទងជាមួយនឹង WA question words ដែលយើងប្រើដើម្បីផ្ដើមសំណួរសួរព័ត៌មានឬក៏ WA question នេះគឺមានដូចជានេះ right គឺយើងក្នុងករណីគឺយើងអត់ទាន់ដឹងខ្ញុំសូមបញ្ជាក់ឡើងនៅបន្តិចគឺយើងមាន what តើអ្វី which តើមួយណា why តើហេតុអ្វី when តើពេលណា where តើទីកន្លែងណា and who តើអ្នកណា okay ចឹងដូចយើងឃើញចឹងគឺយើងផ្ដើមដោយ WAអញ្ចឹងនេះគឺជា WA question word ខ្លះៗដែលគ្រាយើងអាចប្រើដើម្បីបង្កើតសំណួរបាន right វាមិនទាន់អស់ទេនៅមានទៀតប៉ុន្តែដំណើរការឥឡូវយើងរៀនតែប៉ុណ្្នឹងសិន okay everyone okay ចឹងអរគុណច្រើនសង្ឃឹមថាគ្រាយើងយល់ច្បាស់អំពីលំដាប់លំដោយនៃការប្រើប្រាស់ពាក្យនៅក្នុងទម្រង់សំណួរ present simple ទាំង yes no question and WA question បើសិនគ្រាយើងមានសំណួរអាចដាក់នៅក្នុង comment down below បាន okay ហើយបើសិនជាគ្រាយើងមានចង្វាក់ខ្លាំងណាអាចឆែកមើលវីដេអូមុនរបស់ខ្ញុំបានដែលខ្ញុំបាន upload okay everyone see you in my next video peace